អើយសាបាយមួយខ្ញុំថ្ងៃនេះជូរគ្រឿងទៀតហើយតែសារទៅក្រោយផ្ទះទៅឃើញស្លឹកកធូបយើងមានលឹកកធូបខ្លួនឯងមានលឹកក្រូចសើចខ្លួនឯងចឹងណាធំក្លិនលឹកកធូបឃ្លានហមជូរគ្រឿងមកបងប្អូនមកហេនិយាយពីបងប្អូនឃ្លានទៀតនិយាយពីស្លទៅលោកជូរមុំឆ្ងាញ់ពាក្យគេសាមញ្ញគេថាជូរមុំជ្រះណាបងបងប្អូនជូរជ្រះអឺ ឆ្ងាញ់មែនបងប្អូនមកខ្ញុំចូលចិត្តទៅស្លម្ជូរគ្រឿងហ្នឹងនិយាយទៅប៉ាខ្ញុំប៉ាខ្ញុំក៏ចូលចិត្តស្លម្ជូរគ្រឿងហ្នឹងណាដាក់លកធូបហ្នឹងគឺថាឆ្ងាញ់តែម្ដងឥឡូវមកខ្ញុំជាកូនហ្នឹងគឺថាក៏ចូលចិត្តដូចគ្នាអញ្ចឹង មកបងប្អូនសាបាយមកខ្ញុំទាំងអស់គ្នាពីបាយហើយហ្នឹងបងប្អូនហើយនេះគឺថាអាហារធម្មជាតិឆាក់លីនដែលចោលទេបងប្អូនជាពិសេស Herb Luck ហ្នឹងវាញ៉ាំទៅវាជួយបត់ជើងធំហ្នឹងមកស្រួលអញ្ចឹងវាទៅការពារនិងថែរក្សាសុខភាពឫសដូងបាតហើយពោះវៀនធំយើងបានល្អហើយ alfalfa នេះក៏ជួយច្រើនដែរជួយបណ្ដេញជាតិពុលជាតិគីមីហើយជួយសុខភាពច្រើនណា។